ភ្ញាក់ព្រឹកតែម្ដងធ្លាប់តែឃើញបងបងសមាជិកពាក់ម៉ាស់ចិត្តចិត្តរាល់ថ្ងៃស្រាប់តែបើកម៉ាស់ផ្លេតភ្ញាក់ផ្អើលបែបនេះដោយដែរប្រិមិត្តបានជ្រាបហើយថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នគឺมันមានភាពទូស្រាលនោះឡើយពីការរីករាលដាលនៃជំងឺ COVID-19 ខណៈអ្នកឆ្លងនៅក្នុងប្រទេសកម្ពុជាកើនឡើងរាប់រយនាក់ពីមួយថ្ងៃទៅមួយថ្ងៃនិងក៏មានអ្នកស្លាប់ដោយសារជំងឺ COVID-19 ជាបន្តបន្ទាប់ទៀតផងដែរដូច្នេះហើយបានជាប្រមុខរាជរដ្ឋាភិបាលខិតខំប្រឹងប្រែងរកគ្រប់មធ្យោបាយទាំងអស់ដើម្បីទប់ស្កាត់នៃការរីករាលដាលនៃជំងឺដ៏ប្រឡាយមួយនេះជាក់ស្ដែងតំបន់ក្រហមដែលរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់បំផុតនោះគឺរាជធានីភ្នំពេញនិងក្រុងតាខ្មៅដែលចាត់ទុកថាជាតំបន់ដែលមានការរីករាលខ្លាំងនៃជំងឺ COVID-19 ក្នុងនោះរាជរដ្ឋាភិបាលបានសម្រេចបិទគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅរយៈពេល14ថ្ងៃហើយបានចេញបំរាមគូចរឆ្លងកាត់ពីភូមិមួយទៅភូមិមួយពីខណ្ឌមួយទៅខណ្ឌមួយនៅក្នុងរាជធានីភ្នំពេញផងដែរហើយក្នុងនោះយើងឃើញមានបងប្អូនសមាជិកបានខិតខំបំពេញការងារទាំងយប់ទាំងថ្ងៃរកពេលសម្រាកស្ទើរតែមិនបានគ្មានឡើយពាក្យថាជួបជុំគ្រួសារជាមួយនឹងប្រពន្ធកូនដោយពលរដ្ឋអតីនោះនេះគឺដោយសារតែខ្លួនត្រូវបំពេញកាតព្វកិច្ចក្នុងការការពារជូនដល់ពលរដ្ឋរបស់ខ្លួនដែលឡែកបើយើងក្រឡេកមកមើលបងបងកងកម្លាំងសមត្ថកិច្ចដែលចេញយាមតាមគោលដៅយើងឃើញថាពួកគាត់នួយហត់ត្រូវនៅកណ្ដាលភ្លៀងកណ្ដាលថ្ងៃដើម្បីការពារមិនឲ្យពលរដ្ឋចេញក្រៅក្នុងគោលបំណងតែមួយគត់គឺទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ជាក់ស្ដែងនៅក្នុងវីដេអូមួយបានបង្ហាញអំពីស្ថានភាពបងបងកងកម្លាំងដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ក៏ដូចជាសង្គម TikTok ផងដែរដោយនៅពេលដែលពួកគាត់ដោះម៉ាស់ចេញនោះយើងឃើញថាស្នាមនៅផ្ទៃមុខរបស់គាត់គឺប្រែប្រួលខ្លាំងទៅជាសមួយកំណាត់ខ្មៅមួយកំណាត់ដែលជាហេតុធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមកើតក្តីអាណិតនិងកោតសរសើរទៅដល់ចំពោះភារកិច្ចការងាររបស់ពួកគាត់បាទទោះបីជាស្ថិតក្នុងកលៈទេសៈបែបណាក៏គាត់នៅតែតស៊ូពុះពៀរទៅមុខទៀតដោយមិនត្អូញត្អែរៀថយនោះទេបាទបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា